ជារៀងរាល់ថ្ងៃអ្នកជំនួយរបមន្ទីររងនៅក្នុងការជីកចាប់ពីជំនឿមហារិកប្រភេទផ្សេងៗជម្រើសនៃការព្យាបាលបែបបុរាណដែលប្រើដោយព្យាបាលអ្នកជំនួយមហារិកអស់ជាច្រើនទសវត្សរ៍មកនេះដូចជាគីមីបំបត្តិជួយព្យាបាលជំនួយមហារិកតែបែជាបង្កល់ឲ្យអ្នកជំនួយទទួលរងនៅក្នុងការខោដខាតដែលបណ្ដាលមកពីផលវិបាកនៃការព្យាបាលជាមួយនឹងការរីកចម្រើននៃបច្ចេកវិទ្យាក្នុងការថែទាំសុខភាពធ្វើឲ្យមានភាពជឿនលឿនក្នុងការស្ឡៅជ្រាវនៃជំនួយមហារិកបានរកឃើញការព្យាបាលដោយថ្នាំកោដដ កើប <Juliedody> ាននាំមកជាបារកសកម្មហារិកដោយកំណត់គោដៅឬវីប្រហាសាយនូវប្រូតេអ៊ីនដែលពាក់ព័ន្ធនឹងការលូតលាស់នៃកសកម្មហារិកដោយមិនធ្វើឲ្យខូតផ្នែកផ្សេងទៀតនៃរាងកាយការព្យាបាលដោយថ្នាំគោដៅគឺជាថ្នាំដែលកំណត់នឹងការវិវត្តនៃមូលហេតុនៃជំងឺមហារិកដូចនេះប្រសិនបើយើងប្រើការព្យាបាលថ្នាំគោដៅយើងនឹងអាចបញ្ឈប់ការវិវត្តនៃមហារិកយ៉ាងមានប្រសិទ្ធភាពខ្ពស់ជាមួយនឹងផលវិបាកនៃការព្យាបាលទិចទូចបំផុត ការជាបាលដោយប្រព័ន្ធការងារគឺអาศ័យទៅលើដំណើរការនៃប្រព័ន្ធការងាររបស់អ្នកជំនួយជាធម្មតាប្រព័ន្ធការងារនឹងធ្វើការទូពិនិត្យនិងបំពេញសារធាតុដែលខុសប្លែកដោយជា meromorphic និងកោសកម្មហារិកពេលខ្លះប្រព័ន្ធការងារមិនអាចពិនិត្យឃើញសារធាតុទាំងនោះបានការជាបាលដោយប្រព័ន្ធការងារត្រូវបានយកមកប្រើដើម្បីជួយបង្កើនប្រសិទ្ធភាពនៃប្រព័ន្ធការងាររបស់អ្នកជំនួយដើម្បីអាចពិនិត្យឃើញនិងប្រយោជន៍ប្រជាងនិងជំនឿមហារិកបាន ការព្យាបាលដោយប្រព័ន្ធការពារគឺជាឆ្នាំដែលបង្កើនប្រព័ន្ធការពាររបស់អ្នកជំងឺដើម្បីព្យាបាលជំងឺមហារីកតាមរយៈប្រព័ន្ធការពាររបស់អ្នកជំងឺដូចនេះទើបផលវិបាកនៃការព្យាបាលទឹកជាងការព្យាបាលដោយគីមីបែបបុរាណប៉ុន្តែប្រសិទ្ធភាពគឺល្អនិងអាចជាសះស្បើយបាន វិធីសាស្រ្តនៃការព្យាបាលគឺអ s ្រៃលើកតាជាចរន្តដូចជាទីតាំងនៃកោសិកម្មហារិកភាពធ្ងន់ធ្ងរនៅក្នុងជំងឺនិងប្រភេទមហារិកដែលអ្នកជំងឺមានឧទាហរណ៍ដូចជាអ្នកជំងឺមហារិកក្លាមអាចព្យាបាលដោយប្រើថ្នាំគោដៅរួមជាមួយវិធីព្យាបាលផ្សេងទៀតបានទោះជាយ៉ាងណាក៏ដោយកោសិកម្មហារិកឬដុំសាច់ត្រូវតែត្រូវបានធ្វើតេស្តមុនពេលជំរឺនៅក្នុងការព្យាបាលត្រូវបានជ្រើសរើសដំណាក់ការនៅក្នុងជំងឺមហារិកដែលអ្នកជំងឺមាននៅពេលនេះក៏ដើរតួនាទីយ៉ាងសំខាន់ក្នុងការទទួលបានការព្យាបាលត្រឹមត្រូវ ជម្រើសក្នុងការជាបាលជំងឺមហារិកនេះមួយនិមួយរួមមានការជាបាលដោយឆ្នាំគោដៅការជាបាលដោយប្រព័ន្ធការពីឬការជាបាលដោយគីមីសម័យថ្មីអសរ័យទៅលើប្រភេទនិងដំណាក់កាលនៃមហារិកឧទាហរណ៍សម្រាប់មហារិកសួតយើងនឹងប្រើការជាបាលដោយឆ្នាំគោដៅក្នុងជំងឺមហារិកដំណាក់កាលទី4ប៉ុន្តែការជាបាលដោយប្រព័ន្ធការពីយើងប្រើក្នុងជំងឺមហារិកដំណាក់កាលទី3ដូចនេះវាពិតជាពិបាកណាស់ ក្នុងការប្រាប់ថាតាមហានីកដំណាក់ការមួយណាឬប្រភេទណាដែលអាចប្រើជំនឿថ្មីនៃការព្យាបាលដោយហេតុនេះត្រូវមានការណែនាំឲ្យមកពិគ្រោះជាមួយវិជ្ជាបណ្ឌិតដើម្បីពិភាក្សាថាតើតើអ្នកអាចប្រើវិធីព្យាបាលថ្មីឬទេការព្យាបាលរបស់យើងអាចប្រើរួមគ្នាបានអាស្រ័យលើជំងឺផងដែរជំងឺមួយចំនួនត្រូវបានគេប្រើរួមគ្នាឧទាហរណ៍ដូចជាកោសិកហានីកខ្លើមឬជំងឺមហារីក លើមយើងអាចប្រើការព្យាបាលដោយប្រព័ន្ធការ២ជាមួយការព្យាបាលដោយថ្នាំគោដៅរួមគ្នាប៉ុន្តែនៅក្នុងប្រភេទមួយចំនួននៃចម្ងឺមហារីកដូចជាមហារីកសួតយើងប្រើតែការព្យាបាលថ្នាំគោដៅការព្យាបាលដោយប្រព័ន្ធការ២ប៉ុណ្ណោះឬប្រើរួមជាមួយការព្យាបាលដោយគីមីដើម្បីបង្កើនប្រសិទ្ធភាពនៃការព្យាបាល ការព្យាបាលតាមគោលដៅកំណត់គោលដៅកសកម្មហារិកយ៉ាងជាក់លាក់នឹងមិនប៉ះពាល់ដល់តំបន់ក្បែរនោះដែលធ្វើឲ្យវាមិនសូវមានគ្រូថ្នាក់ដល់កសិការដែលមានសុខភាពល្អទេបើប្រៀបធៀបទៅនឹងការព្យាបាលដោយត្រាគីមីម្យ៉ាងវិញទៀតអត្ថប្រយោជន៍សំខាន់នៃការព្យាបាលដោយភាពសាំគឺថាឱកាសនៃការព្យាបាលទាំងស្រុងគឺខ្ពស់នៅពេលការព្យាបាលចាប់ផ្ដើមពីដំណាក់កាលដំបូងក្នុងចំណោមការព្យាបាលដែលប្រកបដោយភាពឆ្នៃប្រឌិតទាំងនេះមានផលប៉ះពាល់ខុសគ្នាអាស្រ័យទៅលើប្រភេទនៃការព្យាបាលក្នុងការព្យាបាលដោយ ពន្តែផលប៉ះពាល់គឺអាស្រ័យលើការព្យាបាលការកំណត់គោដៅឧទាហរណ៍ដូចជាការព្យាបាលដោយឆ្នាំគោដៅដែលប្រើក្នុងជំនឿមហារិកសួតអ្នកជំនឿអាចនឹងមានបញ្ហារលាកថ្លើមដែលទទួលបានការតាមដានយ៉ាងជិតស្និតពីវិជ្ជាបណ្ឌិតចម្ពោះការព្យាបាលប្រព័ន្ធការពារមានផលប៉ះពាល់តិចជាងការព្យាបាលដោយប្រើគីមីប៉ុន្តែដោយសារតែការព្យាបាលប្រព័ន្ធការពារមានការពង្រឹងភាពសមរបស់អ្នកជំនឿដូចនេះ រោគជំងឺមួយចំនួនអាចនឹងមានការរលាកក្នុងខ្លួនដូចជាជំងឺរលាកស្បែករលាកថ្លើមឬរលាកពោះវៀនរោគសញ្ញាទាំងនេះនឹងមានការតាមដានយ៉ាងចិតដិតពីវិជិះបណ្ឌិតនៅក្នុងផ្នែកនៃការជាបាលដោយគីមីជាល្យផលប៉ះពាល់គឺអសរ័យលើឆ្នាំវិជិះបណ្ឌិតនឹងធ្វើការជូនដំណឹងដល់អ្នកមុនពេលចាប់ផ្ដើមការជាបាលនិងតាមដានយ៉ាងចិតស្និតអំពីផលប៉ះពាល់ចំពោះអ្នក វិធីសាស្ត្រປະກອບដោយភាពឆ្នៃប្រឌិតក្នុងការព្យាបាលជំងឺមហារីកអាចបង្កើតភាពខុសគ្នាយ៉ាងសំខាន់សម្រាប់អ្នកជំងឺមហារីកនាពេលបច្ចុប្បន្ននេះបច្ចេកវិទ្យានឹងការស្ាវជ្រាវក្នុងវិស័យវិទ្យាសាស្ត្រកំពុងរីកចម្រើនយ៉ាងឆាប់រហ័សដោយបានបង្កើនជំនឿថ្មីនៃការព្យាបាលជាចរន្តដូចជាការព្យាបាលដោយថ្នាំកោដៅនិងការព្យាបាលដោយប្រព័ន្ធការពីរួមទាំងទ្រង់ថ្មីនៃការព្យាបាលដោយប្រើគីមីដែលផ្ដល់នូវប្រសិទ្ធភាពខ្ពស់ជាមួយការកត់ស្នងដល់ពេញចិត្តនិងបញ្ជាក់ពីផលិតភាពនៃការពងាយអាយុជីវិតរបស់អ្នកជំងឺទៀតផងជំងឺមហារីកគឺជាជំងឺដ៏គួរឲ្យព្រួយបារម្ភ មួយប៉ុន្តែការយល់ដឹងអំពីជំងឺគឺជារឿងសំខាន់តាមទាំងអាចការពារបានប្រសិនបើរកឃើញតាំងពេលវេលាការធ្វើតេស្តដើម្បីស្វែងរកជំងឺមហារីកយ៉ាងតិចម្ដងក្នុងមួយឆ្នាំអាចកាត់បន្ថយឱកាសនៃការវិវត្តនៃជំងឺបានសូមមិនចេញមតិយកបាល់ខាងក្រោមប្រសិនបើអ្នកមានចម្ងល់អ្វីសូមចុចប៊ូតុង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីអំពីវីដេអូថែទាំសុខភាពរបស់យើង